ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះមានដងប្រភេទដង5កណាត់ចង់ណែនាំបងប្អូនទាំងអស់គ្នាយកទៅប្រើយកទៅស្ទូចលេងកម្សាន្តព្រោះអីដងស្អាតបងប្អូនស្អាតហើយមានតម្លៃសមរម្យហ្នឹងហើយបងប្អូនឥឡូវយើងស្រាយវាមើលទាំងអស់គ្នាតែវារូបរាងវាយ៉ាងម៉េចដែរហ្នឹងហើយបងប្អូនរូបរាងវាស្អាតហើយតម្លៃវាសមរម្យមែនតើបងប្អូនដងប្រភេទ5កណាត់បងប្អូន OK នេះបងណានេះគោលរបស់វាស្អាតពណ៌ខ្មៅមួយប្រផេះបងប្អូនហ្នឹងហើយបងប្អូនខ្ញុំយកដងនេះបើបងប្អូនយកទៅបបក់ត្រីលេងកឌីបបក់ត្រីស្រែអីមុំលេងបងប្អូនព្រោះ LB វា10 20 LB យើងយកទៅលេងត្រីស្រែលេងកឌីលេងត្រីខ្មាន់ត្រីអីបានមួយអែមបងប្អូនដងប្រភេទដង5កំណាត់បងប្អូននេះបងប្អូនស្អាតរាង slim ស្អាតបងប្អូនស្រួលដាក់តាមខ្លួនហ្មងវាខ្លីប្រហែលជាប្រវែងវា6ទឹកបងប្អូនដងនេះប្រវែងវា6ទឹកយើងអាចមានកែបម៉ូតូធំធំឯងត្រឹមកែបម៉ូតូរបស់PCX អីដាក់បានហ្នឹងហើយបងត្រឹម Zoomer អីក៏ដាក់បានដែរបងប្អូនខ្លីស្រួលយកតាមខ្លួនបងប្អូនស្អាតតម្លៃសមរម្យមែនតើបងប្អូនឥឡូវខ្ញុំតឲ្យបងប្អូនមើលតែមើលរូបរាងវាស្អាត clean ល្អអែមយកទៅបកត្រីស្រែលេងកាឌីលេងតែខ្មាន់លេងតែរស់ទៅ1គីឡូ1គីឡូជាងអីអត់បញ្ហាបងប្អូនលេងដៀប1គីឡូ1គីឡូជាងអីអែមហើយយើងយកស្រួលយកដាក់តាមខ្លួននេះបងប្អូនខ្ញុំអត់ចង់ចូលទេបងប្អូនឥឡូវមើលនេះនេះបងប្អូនស្អាតប្រវែងវា2ម៉ែត្រ10បងប្អូនប្រវែង2ម៉ែត្រ10ប្រវែងស្អាតពណ៌ស្អាតហើយតម្លៃសមរម្យតាតម្លៃវាត្រឹមតែ80000រៀលទេបងប្អូន80000រៀលតម្លៃ promotion ពិសេសសម្រាប់បងប្អូនចង់បានអាចទំនាក់ទំនងទិញបានបងប្អូនហើយសម្រាប់ដងនេះរកពីមុនតម្លៃវា25បងប្អូនបានឥឡូវលក់តែ20ដុល្លារជូនបងប្អូនទេគឺ80000រៀលជូនបងប្អូនយកទៅប្រើចែកគ្នាប្រើព្រោះដងស្អាតដងនេះខ្ញុំស្រឡាញ់ខ្ញុំទិញមកខ្ញុំប្រើមួយហើយអញ្ចឹងបងប្អូនអាចយកឈុតដងនេះហើយជាមួយដុំដែលមានតម្លៃប្រហាក់ប្រហែល20ដុល្លារជាងអីអាហ្នឹងល្អប្រើមែនតើហើយយើងយកទៅលេងទៅរោះលេងកាឌីលេងទៅនុយស្រស់នុយអីនុយកូនកែបកូនកឡនតនេះអញ្ចឹងមកឆ្ងាញ់ហើយបងប្អូនមានចំណាប់អារម្មណ៍អាចទំនាក់ទំនងទិញបានហើយលេខទូរស័ព្ទ097 81 53 54និងលេខ1ហើយកុំភ្លេចជួយ Subscribe Channel YouTube ផងណាបងប្អូនអរគុណជម្រាបលា។